ចេញយើងមកពេក ហឹម ចេញមក តើការសិក្សាមុខវិជ្ជាភាសាខ្មែរអាចផ្ដល់ប្រយោជន៍ដល់សិស្សអ្វីខ្លះភាមុខវិជ្ជាភាសាខ្មែរអាចផ្ដល់អត្ថបទប្រយោជន៍ច្រើនណាស់ដល់យើងថែមទាំងអាចផ្ដល់ចំណេះដឹងការ និងការអានការងារមួយ ញ៉ាកម្មទៅទៅ មួយ ណ៎ណ៎ ទៅចឹង ជួយឲ្យអាននិងសរសេរឲ្យបានត្រឹមត្រូវ2ជួយរក្សា វប្បធម៌ វប្បធម៌និងអត្តសញ្ញាណជាតិ3មូលដ្ឋានសំសម្រាប់រៀនផ្សេងផ្សេងមូលដ្ឋានសម្រាប់ រៀនមុខ មុខជាផ្សេងផ្សេង ហឹម ជាចុងបញ្ចប់មកភាសាខ្មែរជាគ្រឹះការអភិវឌ្ឍសមត្ថភាពនិងជីវិតរបស់សិស្សជាចុងក្រោយខ្ញុំសូមអរគុណអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាដែលបានស្ដាប់ខ្ញុំនិយាយពីដើមដល់ចប់សូមអរគុណ ហឹម